បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនបាទគឺអានេះខ្ញុំមកថតអឺកូនក្អុកដែលខ្ញុំបង្កាត់ចេញវីដេអូមិនបង្កាត់ធម្មជាតិដែលមានភ្លៀងធ្លាក់មួយមេធំហ្នឹងឥឡូវខ្ញុំទៅបានមកថតវាអានេះវាញាស់បាន3ថ្ងៃហើយបងប្អូនចូលថ្ងៃទី3ហើយនេះហើយច្រើនណាស់បងប្អូនហើយបាទដូចខ្ញុំនិយាយពីវីដេអូមុនអញ្ចឹងគឺពងវាមើលទៅវាចាស់ចាស់ល្អអញ្ចឹងវាញាស់ច្រើនហើយត្រង់នេះចូលយើងអាចចូល8 9000កូនហ្នឹងបាទខ្ទង់ប៉ុណ្ណឹងបាទចន្លោះក្រោម10000ហើយលើ7000អានេះក៏យើងបើចាំមើលធំតិចទៀតបាទខ្ទង់អាយុ10ថ្ងៃនៅពេលដែលយើងផ្លាស់ប្ដូរទឹកម្ដងហ្នឹង10ថ្ងៃបានយើងផ្លាស់ប្ដូរទឹកម្ដងបងប្អូនបាទកូនកោកបាទគឺយើងមិនមែនថាញាស់3 4ថ្ងៃឃើញទឹកឡើងពពុះចេះយើងផ្លាស់ប្ដូរទឹកគឺកូនកោកហ្នឹងខ្សោយងាប់បាទអញ្ចឹងខ្ញុំអត់តន់ផ្លាស់ប្ដូរទឹកទេតើតែអាយុ10ថ្ងៃបានខ្ញុំផ្លាស់ប្ដូរទឹកបាទនេះដោយសារវាពពុះនេះដោយសារវានេះសបកពងទេបងប្អូនបាទដោយសារវាស៊ីសបកពងអត់តន់អស់អញ្ចឹងវាឡើងពពុះជាងឯងបាទអញ្ចឹងទៅតិចទៀតវាស៊ីសបកពងអស់ទៅវាទឹកហ្នឹងវានឹងក្រាបទៅវិញហើយវាលែងមានពពុះហើយបាទបាទហើយនេះអាមកត្រង់ទៀតបងប្អូនបាទញោះអានេះពងធ្លាក់ជាងតិចជាងអានោះដោយសារវាតិចគូជាងទេហើយវាញាស់រៀងតិចជាងដែរដោយសារខ្ញុំនិយាយពីវីដេអូមុនគឺពងវារៀងខ្ចីជាងត្រង់ខាងនោះប៉ុន្តែក៏វាបានច្រើនដែរចូល4 5000ដែរបាទវាមិនតិចប្រហែលទេបងប្អូនបាទហើយកូនកៅវាយើងនៅតែមានបន្តរហូតហ្នឹងបងបាទវាយើងនៅតែមានបន្តរហូតអានេះយើងចាប់ឲ្យគេនេះហើយយើងនឹងបញ្ចូលពីរត្រង់បាទបញ្ចូលជាមួយគ្នាវិញបាទពេលវាទលាជិះវាអត់សូវស៊ីចំណីទេយើងបាយទៅក៏ខាតចំណីដែរអញ្ចឹងយើងបញ្ចូលឲ្យបានច្រើនមកវាស៊ីចំណីធម្មតាវិញហើយបាទហើយនេះកូនទឹកតតិចកតុយទេបងប្អូនបាទនេះអានេះអាយុខ្ទង់ចិត្តមួយខែបងប្អូនបាទដេកកតុយខ្លះនៅខ្លះបាទនេះក៏កូនកៅយើងដែរអានេះបងប្អូនតែ3 4ថ្ងៃទេយើងចាប់បានហើយបាទនេះខ្ទង់ប្រហែលជា1000ជាងទេបងប្អូនបាទគូខ្ញុំចាប់អស់600 500ហើយជាងត្រង់នេះអាចបាន2000នឹងឯងបងប្អូនបាទកាលនេះវាធ្លាក់តិចបងប្អូនបាទវានៅខ្ចីពងនៅខ្ចីបាទនេះកន្លែងខ្ញុំបាទទូទៅបាន9ត្រង់អស់10ត្រង់ហើយបាទជាងយើងធ្វើបន្ថែមខាងនេះទៀតហើយយើងនឹងបរិបន្តទៅខាងនោះទៀតបើសិនជាតម្រូវការបងប្អូនច្រើនណាហ្នឹងយើងចេះតែបរិទៅមុខទៀតបាទឧស្សាហ៍ខ្ញុំប្រកាសឥឡូវនេះគឺល្មមមកលក់ទេបាទមួយខែ10000កូន10000កូនជាងចន្លោះប៉ុណ្្នឹងបងប្អូនបាទពី10000ទៅ15000កូនហ្នឹងអាហ្នឹងល្មមយើងលក់បាទល្មមខ្ញុំលក់បាទបាទវីដេអូនេះក៏អត់មានអីច្រើនទេបងប្អូនបាទគ្រាន់តែនិយាយបង្ហាញបងប្អូនពីការញាស់កូនកោកថ្ងៃមុននឹងឯងបាទការរៀបចំផងខ្ញុំបងប្អូនអាចមើលបានបាទហើយហ្នឹងហើយបងប្អូនបាទចង់បានកូនកែបអីឬក៏មានចងល់អីទាក់ទងការចិញ្ចឹមកែបក៏អាចសួរខាងខ្ញុំបានដែរបាទអរគុណច្រើនបងប្អូនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំបាទអរគុណ។